បាទទូរទស្សន៍ស្រីកជនជាទីមេត្រីយើងក៏ងាកមកចាប់អារម្មណ៍បន្តទៀតដែរហើយក៏ជាការជូនដំណឹងជាពិសេសគឺចូលរួមបាននៅមរណទុក្ខផងដែរដោយនៅថ្ងៃនេះបាទប៉ុស្តិ៍ព័ត៌មាន BTV បាទក៏សូមជំរាបជូនដែរថាក្រុមគ្រួសារសពបាទនៃអ្នកឧកញ៉ាព្រឹទ្ធមហាឧបាសិកាធម្មញ្ញវិវតនាប៊ុនសៀងលីគឺមានកិត្តិយសសូមគោរពជំរាបជូនទៅដល់សម្តេចទ្រង់ឯកឧត្តមលោកជំទាវអ្នកឧកញ៉ាលោកឧកញ៉ាលោកស្រីមេត្តាជ្រាបថាយើងខ្ញុំមានទុកជាតម្ងន់ដោយអ្នកឧកញ៉ាព្រឹទ្ធមហាឧបាសិកាធម្មញ្ញវិវតនាប៊ុនសៀងលីដែលត្រូវជាមេដាជាជីដូនទួតនិងជាទីគោរពស្រឡាញ់ស្មើនឹងជីវិតបានទទួលមរណភាពនៅវេលាថ្ងៃច័ន្ទ13កើតខែពិសាខឆ្នាំជូតទោស័កពុទ្ធសករាជ2563ត្រូវនឹងថ្ងៃទី4ខែឧសភាឆ្នាំ2020វេលាម៉ោង 2:12 នាទីទៀបភ្លឺក្នុងជំនមាយុ96ឆ្នាំដោយជារាពីតនៅភូមិគ្រឹះសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននិងសម្តេចគតិប្រឹកបណ្ឌិតបុរនីហ៊ុនសែននៅផ្ទះលេខ41មហាវិថីសម្តេចសរាមរិទ្ធសង្កាត់ចតុមុខខណ្ឌដូនពេញរាជធានីភ្នំពេញសពតម្កល់ធ្វើបុណ្យតាមប្រពៃណីនិងព្រះពុទ្ធសាសនាតាមកម្មវិធីនិងទីកន្លែងដូចខាងក្រោមនៅថ្ងៃទី4និងថ្ងៃទី5ខែឧសភាឆ្នាំ2020តម្កល់ធ្វើបុណ្យនៅភូមិគ្រឹះសម្តេចអគ្គមហាសេនាបតីតេជោនិងសម្តេចគតិប្រឹកបណ្ឌិតនៅរាជធានីភ្នំពេញថ្ងៃទី6ខែឧសភាឆ្នាំ2020វេលាម៉ោង 7:18 នាទីព្រឹកដង្ហែសពចេញពីភូមិគ្រឹះឆ្ពោះទៅទីតាំងបញ្ចុះសពស្ថិតនៅភូមិទី2ឃុំរកាខ្នល់ស្រុកក្រូចឆ្មាខេត្តត្បូងឃ្មុំនៅថ្ងៃទី9ខែឧសភាឆ្នាំ2020ចាប់ពីវេលាម៉ោង 2 រសៀលពិធីបុណ្យតក្កិណានុប្បទានគម្រប់7ថ្ងៃនៅគេហដ្ឋានសម្តេចអគ្គមហាសេនាបតីតេជោនិងសម្តេចគតិប្រឹកបណ្ឌិតស្ថិតនៅភូមិទី2ឃុំរកាខ្នល់ស្រុកក្រូចឆ្មាខេត្តត្បូងឃ្មុំសក្តីដោយបានគោរពជំរាបជូនខាងលើនេះសូមសម្តេចទ្រង់ឯកឧត្តមលោកជំទាវអ្នកឧកញ៉ាលោកឧកញ៉ាលោកស្រីញាតិមិត្តជិតឆ្ងាយជ្រាបជាព័ត៌មានថ្ងៃច័ន្ទ13កើតខែពិសាខឆ្នាំជូតទោស័កពុទ្ធសករាជ2563រាជធានីភ្នំពេញថ្ងៃទី4ខែឧសភាឆ្នាំ2020